វត្តមានរបស់សម្ដេចតេជោហ៊ុនសែននាយឧត្តមសេនីយ៍ផុតលេខផ្កាយមាស5ធ្វើឲ្យកងទ័ពសៀមបាក់ស្មារតីបណ្ដាហើយស្ងាត់សម្ដេចតេជោហ៊ុនសែនបរិះខ្លាំងកម្ពុជាបានបង្ហាញវត្តមាននៅតំបន់ព្រំដែននៅថ្ងៃទី26ខែមិថុនាឆ្នាំ2025ហើយរូបភាពនៃវត្តមានរបស់សម្ដេចតេជោនៅតំបន់ព្រំដែននេះគឺនឹងធ្វើឲ្យកងទ័ពសៀមបាក់ស្មារតីក្នុងការប្រយុទ្ធតែម្ដងពីព្រោះធ្លាប់បាក់ស្មារតីម្ដងហើយកាលពីជាង10ឆ្នាំមុនគាត់តែវត្តមានរបស់សម្ដេចតេជោចុះទៅសួរសុខទុក្ខបងប្អូនកងទ័ពខ្មែរដែលឈរជើងយ៉ាងអង់អាចក្លាហានបំផុតការពារបូរណភាពទឹកដីនៅតាមតំបន់ព្រំដែនកម្ពុជាថៃសោកធ្វើឲ្យពួកថៃមានតាំងពីអ្នកនយោបាយអ្នកកាសែតជនជាតិថៃវាអីចុះផ្សាយយ៉ាងប្រងព្រាតអំពីវត្តមានរបស់នាយឧត្តមសេនីយ៍ផុតលេខផ្កាយមាស5គឺសម្ដេចតេជោហ៊ុនសែនដែលជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានាពេលបច្ចុប្បន្ននិងជាអតីតនាយករដ្ឋមន្ត្រីរបស់ប្រទេសកម្ពុជាយើងគឺថាវាចុះផ្សាយបង្ហាញឲ្យឃើញពីការភ័យព្រួយរបស់ពួកវាតែម្ដងគិតមើលមកពុកម៉ែបងប្អូនពីមុនយើងក្រយើងគ្មានអីសោះអាចច្បាំងជាមួយវាធ្វើឲ្យវាបាក់ស្មារតីបានចុះទៅមកឥឡូវកម្ពុជាមានគ្រប់សពបែបយ៉ាងរឿងអីវត្តមានរបស់សម្ដេចតេជោមិនធ្វើឲ្យវាញញើតនិងភ័យខ្លាចពុកម៉ែបងប្អូនទាំងអស់គ្នា